ចាសសួស្តីបងប្អូនថ្ងៃនេះដែរពួកយើងចង់បង្ហាញបងប្អូនអំពីការធ្វើឲ្យកំពឹសចៀនអញ្ចឹងកំពឹសចៀននេះបើគិតទៅគេរាប់ជានំដែលគេញ៉ាំពេលរសៀលហើយកំពឹសចៀននេះដែរគឺគេញ៉ាំជាមួយនឹងអ្នកខ្លះចូលចិត្តញ៉ាំជាមួយនឹងអំបិលម្រេចអ្នកខ្លះចូលចិត្តញ៉ាំជាមួយនឹងទឹកត្រីម្រេចអញ្ចឹងពួកយើងនឹងធ្វើបង្ហាញអស់លោកអ្នកពីរមានអំបិលម្រេចនិងមានទឹកត្រីម្រេចអញ្ចឹងមុននឹងយើង ធ្វើវាគឺយើងមានកំពឹសកំពឹសនេះគឺយើងអត់ទិញធំពេកទេបងប្អូនយើងរើសយកតូចល្មមពីព្រោះថាបើយើងដាក់ធំពេកទៅវាស្កាតអញ្ចឹងយើងយកតូចអញ្ចឹងអញ្ចឹងមុនធ្វើគឺយើងត្រូវលាយម្សៅវាហើយម្សៅវាគឺជាម្សៅស្រួយបងប្អូនពេលទៅរកជាវាបងប្អូនប្រាប់អ្នកលក់ថាម្សៅស្រួយអញ្ចឹង យើងធ្វើការលាយវាម្សៅស្រួយយើងដាក់អំបិលបន្តិចតោះមកយើងដាក់ទឹកអញ្ចឹងយើងលាយវាប៉ាក់ប៉ាក់បងប្អូនណាកុំឲ្យរាវពេកអញ្ចឹងយើងមើលអញ្ចឹងបងប្អូនពេលយើងលាយប៉ាក់ប៉ាក់អញ្ចឹងហើយយើងលួចដាក់លក្ខបន្តិច ព្រោះថាអើយធ្វើអីពណ៌វាគួរចង់ញ៉ាំទៅយើងឃើញគេលក់តាមផ្លូវឃើញអ្នកលក់អើយអីគេមានពណ៌យើងក្រហមតិចអញ្ចឹងវាយើងអើយចាយពណ៌តិចបានគួរចាប់អារម្មណ៍អញ្ចឹងយើងដាក់លក្ខបន្តិចទៅបងប្អូនដាក់លក្ខកុំច្រើនពេកមិនល្មមពណ៌វា chạm cầm bư châu tay đó em cô đi tớ chào bông ôn mà tôi bị dân đi mà sao hái dân đặt cái tè khăn ở cái đàn hái dân thư cá chiên bí bông ôn mẹ bị ảnh tan thì tớ ឃើញថានំកំពឹសចៀនយើងបានក្រៀមហើយក៏ហោបែបនេះបងប្អូនអញ្ចឹងយើងលើកវាឲ្យស្រស់ខ្លាញ់ហ្នឹងទៅហើយចាំយើងដាក់ចៀនបន្តទៀតចៀនបន្តតែអស់ចាបងប្អូនបន្តពីយើងចៀននំយើងឆ្អិនហើយអស់ហើយអញ្ចឹងយើងងាកមកធ្វើទឹកត្រីម្រេចអញ្ចឹង បងប្អូនចង់ញ៉ាំទឹកត្រីម្រេចដែលមានដាក់ក្រូចឆ្មារក៏បានឬក៏ធ្វើតាមអំបិលម្រេចជ្រលក់វាក៏បានដែរតែឥឡូវនេះខ្ញុំចង់បង្ហាញបងប្អូនអំពីធ្វើទឹកម្រេចតែម្ដងទៅអញ្ចឹងបើសិនជាបងប្អូនចង់ញ៉ាំអំបិលម្រេចគឺបងប្អូនលាយដូចគ្នាគ្រាន់តែអត់ដាក់ក្រូចឆ្មារទៅអញ្ចឹងយើងមានម្រេចយើងដាក់វាកន្លះស្លាបព្រាបាយទៅតោះមកម្សៅប៊ីចេងតិចស្ករស កន្លះស្លាបព្រាបាយដែរម្សៅខ្នងកន្លះដែរទុកមកយើងច្របាច់ក្រូចយើងច្របាច់ក្រូចទៅបងប្អូនអត់ចង់ញ៉ាំទឹកម្រេចទេបងប្អូនអាចច្របាច់ដាក់ក្រូចទៅបងប្អូនកូរឲ្យសព្វវិញញ៉ាំបានដូចគ្នានេះជាអាហារពេលរសៀលហើយអាហារញ៉ាំលេងដែរក៏សូមអរគុណបងប្អូនសម្រាប់ការតាមដាន